តុអីតារាល្បីមកស្រឡាញ់លោកឪដែលជាមនុស្សចាស់ពិការមិនមានទ្រព្យធនព្រោះនៅខាងក្នុងរបស់ពីរអ្នករបស់យើងវាជាសភាវៈដែលវិជ្ជមានដូចគ្នាម៉ោងនេះពេលនេះគឺល្អរត់រកល្អអាក្រក់រត់រកអាក្រក់អ្នកណាដែលគេមិនចង់ដើររួមផ្លូវជាមួយយើងបានន័យថាឧបនិស្ស័យវាអស់ត្រឹមហ្នឹងចប់ហេតុអីក៏ត្រូវមកសោចលេបខាយអឺ យករឿងគេទៅលេងសើចទៅដូច ដូច like អត់មានសុជីវធម៌ឲ្យអានឹងហើយវាធ្វើឲ្យខ្លួនឯងខ្សោយនៅគុណធម៌ខ្សោយគុណធម៌យូរយូរគឺបាត់សិលហើយបាត់សិលហ្នឹងគឺបាត់បាត់អាអាយើងរងថ្ងៃដកដង្ហើមដល់អីអាហ្នឹងថាសិលធម្មជាតិនឹងឯងមិនមែនសិលហោះសិលហើអីទេអាហ្នឹងបើថាអើប្រពុតនេះគាត់ខ្លាំងហើយខ្ញុំមិនដឹងទេណាក៏តែសិលធម្មជាតិគឺការនេះមានរូបរាងទាំងអស់ហ្នឹងឯងជាសិលតែបើយើងខ្សោយគុណធម៌យើងអនុញ្ញាតឲ្យអ្វីដែលជំរុញឲ្យយើងធ្វើតែរឿងអាក្រក់អាក្រក់ទៅខឹងស្អប់ចំណានគេហ្នឹង មិនយូរមិនឆាប់អាភាពទុកសោកកម្ដៅនៅក្នុងខ្លួននោះវាធ្វើឲ្យខ្លួនឯងនោះវាមានជំងឺជំងឺយូរយូរវាស្លាប់ហើយវាបែកធ្លាយសបកកាយហ្នឹងហើយហើយវាទៅជាព្រលឹងអាក្រក់ហើយព្រលឹងមានពីរហើយខ្ញុំចង់និយាយតែប៉ុណ្្នឹងទេហើយបងមួយទៀតបងមិនថាចា ពីណា បងមិនថាអឺតួកូនដៃគូបំផុយដែរស្អីអគាត់ថាខ្ញុំហ្នឹងកាន់អីណាស្អីស្អីសាសនាអីណាបងខ្ញុំអត់មានកាន់សាសនាអីស្អីដូច ស្អីឲ្យធូបចូលរូបបារមីទៅពឹងផ្អែកទៅលើព្រលឹងអីទេណាអត់ទេអត់មានទេយក សិតអញចេះអញចោះអាឋានចន្ទផលនេះមួយដែរអាហ្នឹងអញធ្វើអីឯងអាចង់រៃណាអញសួរឯងអញឆ្ងល់ឯងអញធ្វើត្រូវឯងពីកាល គេទទួល ឃើញ ស្គាល់ពីមុន ទៅ ពីមុន ស្គាល់ឯងមែនតើ ពីមុនថាឪលួចម៉ូតូគេដល់ឥឡូវដល់ឪមិនចេញបកស្រាយថាចេះអាលួចម៉ូតូវិញបើឯងអត់ចេះជិះម៉ូតូផងបោដៃមួក្រាមមិននៅខាងឆ្វេងហី នៅខាងស្ដាំមួយអញជិះម៉ូតូហ្មង ឥឡូវគេទទួលស្គាល់ហើយគេថាចេះឲ្យកូនភៀនមកលោកឪឡើងឆាអីមិនស្អីទេហីហើយជិះម៉ូតូបានត្រូវរង្វាន់ម៉ូតូលោកលោកឪជិះមិនទៅហេមិនទៅតាមខំអត់ដោះលែងសោះផលមែនតាសុំចិត្តមែនឲ្យឈប់ទៅលោកអើយលោកមែនតានេះ អញថាជំងឺអីមួយអាផលអញសួរអញតិចមើល ចង់រកចង់ជួបផលឯងដែរហ្នឹងរកឲ្យបាច់ផ្កាទេចង់និយាយបកែរកកលឹះនិយាយដើរពួកខ្ញុំពីរនាក់បានចង់និយាយ មែន ចឹង តើណាពួកអញដែលធ្វើអីវាទៅ អី ខាងនេះ អីបងមួយទៀតបងមិនថាចា ពីណា បងមិនថាអឺតួកូនពីមុនដៃគូបំផុយដែរស្អីអគាត់ថាខ្ញុំហ្នឹងកាន់អីណាស្អីស្អីសាសនាអីណាបងខ្ញុំអត់មានកាន់សាសនាអីស្អីដូចស្អីឲ្យធូបចូលរូបបារមីទៅពឹងផ្អែកទៅលើព្រលឹងអីទេណាអត់ទេអត់មានទេយកសមាធិជីកោពីមុនខ្ញុំគោរពពួកហ្នឹងមែនហើយវាពិបាកណាស់ហើយក៏ខ្ញុំចង់ចែកចែកម្លែកតែថាអាការគោរពហ្នឹងវាខុសហើយក៏ខ្ញុំដកខ្លួនហើយព្រោះយើងវាមិនដឹងព្រោះគិតថាស្មានតែគេអឺធ្វើពិធីបួងសួងចូលជួអីហ្នឹងស្មានតែទេវៈល្អចូលដល់ទៅពេលយើងយល់ធម៌នេះមកសមាធិមួយឪបានដឹងថាហាអញ្ចឹងអ្វីដែលនៅយើងបើកគេចូលហ្នឹងអាហ្នឹងមិនមែនជាយើងទេហើយបានខ្ញុំអត់ដឹងថាគាត់ទៅដឹងរឿងខ្ញុំពីកាលនេះខ្ញុំក៏ដែរចូលរូបដែរបងចង់និយាយចេះហើយខ្ញុំថាខ្ញុំអត់ប្លែកទេបងអ្វីដែលខ្ញុំប្លែកគឺខ្ញុំប្លែកឈប់ធ្វើអ្វីដែលខុសខុសនិងគោរពជំនឿខុសចង់និយាយចេះប្រើតែតាមខ្យល់ដង្ហើមរបស់យើងដកចេញដកចូលទៅតាមតែការអាណាបាសតិនឹងដើម្បីឲ្យសុខភាពរបស់ខ្ញុំនឹងវាប្រសើរឡើងវិញទេដោយសារពីមុនខ្ញុំគោរពជំនឿជឿទៅតាមការសែនព្រេងអុជធូបអឺឃើញគេទៅណាទៅតាមគេទៅក៏មិនដឹងថាអ្វីដែលផ្ដល់ឲ្យហ្នឹងគឺវាជាទេវៈដែលមិនល្អហើយក៏ខ្ញុំចង់ប្រាប់ដែរថាខ្ញុំអត់តន់ស្គាល់លេខគាត់រត់ទេតែប្រាប់គាត់ពេលហ្នឹងក៏ខ្ញុំចាប់ដើមចូលភាសាបួសទៅក៏ខ្ញុំ ឥឡូវចិត្តចូលភាសាទៀតហ៎ ស្រាប់ទៅ3 4ខែហ្នឹងហើយក៏គេគិតថាខ្ញុំអូបែបទៅហើយខ្ញុំទៅណាខ្ញុំបងប្អូនអត់មានទេគាត់ថាខ្ញុំវាអត់ មួយ សកម្ម មួយចោត ក្នុង គេ សិល្បៈ ចោតគេសិតតែគេនឹងឈួតបែកថតដល់តែពេលអ្នកខមមិនចូលមកនោះអត់មើលសម្ដីខ្លួនឯងឈួតឬមិនឈួតទេណាពួក ខ្ញុំ នេះ មានតែចង់ចែករំលែកឲ្យអ្នកទាំងអស់គ្នាថាអ្វីដែលខ្ញុំធ្លាប់ដើរខុសវាទទួលបានលទ្ធផលអញ្ចេះនៅពេលដែលយើងដើរត្រូវគឺវាទទួលបានលទ្ធផលឃើញទេនៅសុកសុកត្រូវម៉ូតូមានអឺសុខភាពល្អអាហ្នឹងនៅពេលដែលយើងបដិបត្តិត្រូវគ្រប់ត្រូវគឺយើងទទួលបានអឺសុខភាពល្អអាយុយឺនយូរសម្រស់ស្រស់ស្អាតរិស័យវាឡើងទៅតាមនឹងចង់និយាយចេះឲ្យអ្នកទាំងអស់គ្នាហ្នឹងធ្វើតាមខ្ញុំទៅតែបើនៅតែមិនចង់ទេអាហ្នឹងក៏វាជាសិទ្ធិខ្ញុំអត់មានសិទ្ធិខឹងទេខ្ញុំក៏ដែរបានទៅវាយបហាថាខ្ញុំហ្នឹង ទៅអស្ចារ្យជាងបងប្អូនដែរព្រោះមនុស្សម្នាក់ម្នាក់វាមានជំនឿផ្សេងៗគ្នាព្រោះសាសនាដូចខ្ញុំនិយាយចឹងសាសនាក៏វាមានពីរផ្លូវមួយទៅរកផ្លូវបិសាចផ្លូវមួយទៅរកព្រះក៏មិនខុសពីសម័យមុនកូនសិស្សពីដូចថាកូនសិស្សមួយរៀនគ្រូមួយគ្នាមួយបែកទៅបិសាចមួយបែកទៅជាព្រះហ្នឹងក៏ចឹងដោយសារអីនៅក្នុងខ្លួនរបស់យើងខ្ញុំប្រាប់អីតាថានៅក្នុងខ្លួនរបស់យើងម្នាក់ៗវាមានបិសាចព្រះមកចំគៀង អាចិត្តអាក្រក់ហ្នឹងហើយគេអាចិត្តបិសាចចង់និយាយចេះព្រោះយើងអត់តន់យកឈ្នះអាចិត្តអាក្រក់របស់ខ្លួនឯងដែរកុំសង្ឃឹមតែយើងយកឈ្នះមនុស្សនៅលើលោកនឹងបានព្រោះបិសាចដែលធំបំផុតគឺចិត្តអាក្រក់ដែលនៅក្នុងខ្លួនរបស់ខ្លួនឯងហ្នឹងឯងទៅខឹងចំណែនស្អប់ជេរខ្ញុំមួយលោកឪមួយថៃមួយលោកឪវិញចឹងហើយថៃយើង ខ្លះចូលមកមិនសមសោះអើសត្វតែឯងនេះមិនសមហើយដល់ទៅពេលចូលទៅឆែកមើលអាមុខអ្នកថាមិនសមឯងមុខដូចប្រគួយ យើងមិន មុខ ថា ដូចចិញ្ចក់អាខ្លះ កុំជាប់ចម្ពាក់ជាមួយរូបកាយអឺ មិនត្រូវជាប់ចម្ពាក់ទេ អ្នកណាក៏ដោយអ្នកគេសុំទានឬក៏អីក៏ដោយបើសិនជាគេ កុំប្រមាថ និយាយ មើលងាយ ត្រូវ ទេ ត្រូវតែយកមកដើម្បីមកដឹកនាំខ្លួនឯងព្រោះមនុស្សម្នាក់ម្នាក់ទូទៅជាធម្មជាតិតែមួយបំពេញឲ្យគ្នាផ្ដល់ឲ្យគ្នាទៅវិញទៅមកមួយអ្នកខ្លះចេះច្រៀងមួយអ្នកខ្លះចេះធ្វើម្ហូបមួយទៀតចេះរកស៊ីមួយទៀតចេះដឹកជញ្ជូនឬក៏កាត់សក់អានឹងហើយគេហៅថាយើងត្រូវតែផ្ដល់ឲ្យគ្នាបំពេញឲ្យគ្នាទៅវិញទៅមកគ្មានការងារណាដែលវាអឺអស្ចារ្យជាងអ្នកណាទេព្រោះធ្វើមិនគាត់ថាឧបនិស្ស័យមនុស្សម្នាក់ម្នាក់ខ្លះវាទទួលបានបុណ្យកុសលទៅបានច្រៀងអីចឹងបានលុយច្រើនអីចឹងទៅហាអ្នកខ្លះក៏គាត់មានជំនួញគាត់មានប្រាជ្ញាក្នុងការរកស៊ីគាត់បានលុយច្រើនជាងអ្នកច្រៀងអីចឹងទៅអីយើងទៅជាចំណែនគេអ្នកខ្លះខ្ញុំមើលទៅដូចមានការចំណែនច្រើនអាហ្នឹងអត់ល្អទេបងប្អូនវាធ្វើឲ្យខ្លួនឯងហ្នឹងវាទទួលរឿងដែលចំណែននៅក្នុងខ្លួនហ្នឹងវាអាប់សេរី ឥឡូវ និយាយមកចេះ អាអ្នកចំណែនអីអីហ្នឹងតិចទៀតអាហ្នឹងអាកំហឹងបិសាចនៅក្នុងខ្លួនហ្នឹងណាតិចទៀតអាចជំងឺឆ្លងចូលមកដល់ចាំមើលដាច់ខ្យល់ទាំងអស់ ហ្នឹងឥឡូវអាចជំងឺហ្នឹងមក បាន ខ្លាំងណាស់ដូចជំងឺកូវីដអានេះចូលចង់ចង់សាហាវ វា ជំងឺ ផ្ដើមចេញ កូវីដមក ពីសភាវៈអាក្រក់ដែលផុសចេញពីធម្មជាតិក្នុងខ្លួនរបស់ពួកគេហ្នឹង មនុស្សហ្នឹងអា ណាអឺកាលណាឯងសំបីសាចនៅក្នុងខ្លួនកាន់តែច្រើនពេលវេលានឹងចូលមកឯងចាំមើលណាឥឡូវជំងឺចូលមកច្រើនណាស់ថប់ទាំងហើម ក៏ទីង ខ្វិន ទៅ ដៃ សៃដៃ ទីងទៅសៃទីងជើងឥឡូវ អ ទេមក ងនោះទេមកអឺគាត់ទីងដៃទីងជើងទៅដូចថាក្តៅ ថប់ទាំងហើមដកដកអត់អត់មាននេះឃើញទេ ទីងទៅសៃទីងមុខទីងមាត់អើយឈឺសួតអារឿងសួតហ្នឹងអាពួកកោអាសេរីកូវីដក្រោយហ្នឹងអាហ្នឹងគេទិញទៅធម្មពលរបស់មនុស្សម្នាក់ម្នាក់ដែលនាំគ្នាទៅធ្វើតែទង្វើដែលមិនល្អយើងមើលក្នុង social media ឥឡូវទៅ ពឹសពុល 4 10 clip ស្ទើរតែរក content មួយដែលដែលប្រកបដោយសច្ចធម៌អត់អត់បាន មានទេឥឡូវពិបាករក ក៏ យូរទៅមកប្រអាប់ខ្មែរគ្នាឯងមកមកធ្វើតែខ្មែរគ្នាឯង សមាធិនៅផ្ទះបាន តែ តើបង ចំណែនម៉េះ បាននៅណាក៏បានដែរបង សមាធិ នៅ ណាក៏បានដែរអត់ ឲ្យ តែយើង តែយើងតាមអាខ្យល់ដង្ហើមរបស់យើងបានបងព្រោះវាអត់មាននេះទេព្រោះតែយើងថ្នឹកទៅយើងទៅសមាធិណាក៏បានដែរគ្រាន់ថាដំបងដំបងយើងត្រូវមានគ្រូមានទីតាំងណាមួយដែលគាត់ដូចកន្លែងគេសមាធិជាក្រុមគេបរៀនសមាធិអីចឹងណាបងដល់ពេលយើងថ្នឹកហើយយើងសមាធិណាក៏បានដែរបងអត់អីទេព្រោះវាជាការទៅរកធម៌ហ្នឹងគឺខ្យល់ដង្ហើមយើងនឹងឯងអាតាមអាខ្យល់ហ្នឹងចេញចូលហ្នឹងអាខ្យល់របស់ខ្លួនឯងណា ហ្នឹងអាហ្នឹងដែលដែលត្រូវការស្ងប់ស្ងាត់ទីតាំងកន្លែងណាមួយដែលស្ងប់ស្ងាត់ហ្នឹងព្រោះនៅពេញគេរៀងភាគច្រើនអ៊ូអអញ្ចឹងបានគេអ្នកបដិបត្តិធម៌គេចូលចិត្តទៅកន្លែងណាអឺស្ងាត់អត់សូវមានអ្នករំខានមនុស្សអ៊ូ